តេសនាកិច្ចជនជាទីមេត្រីព័ត៌មានអន្តរជាតិនៅពេលនេះគឺប្រព័ន្ធតែនឹងនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកអាន់វ៉ាអ៊ីប្រាហ៊ីមបានលើកឡើងថាប្រទេសរបស់លោកមិននៅស្របនឹងការដាក់សម្ពាធរបស់លោកខាងលិចដែលចង់ឲ្យផ្កោតទោសទៅលើក្រុមហាម៉ាប៉ាឡេស្ទីនចំពេលដែលកំពុងជួយក្នុងការបွေးប្រហារដោយសហការខុសខើពីសំណាក់ក្រុមហាម៉ាទៅលើភ ieck ខាងត្បូងនៃប្រទេសអ៊ីស្រាអែលកាន់តែរឹករាលដាល នាយករដ្ឋមន្ត្រីលោកអាន់វ៉ាអ៊ីប្រាហ៊ីមបាននិយាយនៅថ្ងៃច័ន្ទសប្តាហ៍នេះថាម៉ាឡេស៊ីមិនចូលស្របនឹងសំពីតរបស់លោកខាំងលិចដើម្បីគាំទ្រក្រុមសកម្មប្រយុទ្ធប៉ាឡេស្ទីនហាម៉ានោះទេចាំបាច់ដែរគាំទ្រជំនួយកាវីប្រហារដល់សាហែលកាលពីដើមខែតុលានេះទៅលើពីខាំងត្បូងអ៊ីស្រាអែល កាន់តែរីករាលនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី16ខែតុលាឆ្នាំ2023ដោយមានផ្ដោតបណ្ដាមានលំអិតលោកអាន់វ៉ាអ្នកយាយថាបណ្ដាប្រទេសលោកខាងលិចនិងអឺរ៉ុបបានស្នើម្ដងហើយម្ដងទៀតឲ្យម៉ាឡេស៊ីចូលរួមតកតូសក្រុមហមនៅក្នុងកិច្ចប្រជុំមួយ លោកអាន់វ៉ាបានប្រកសភាយ៉ាងដូចនេះខ្ញុំធ្លាប់បាននិយាយហើយថាម៉ាឡេស៊ីក៏ដូចជាគោលនយោបាយរបស់យើងមានតំណះតំណងជាមួយក្រុមហាម៉ាស់ពីមុនហើយវានឹងបន្តទៅមុខទៀតដូចនេះយើងមិនចូលស្របនឹងអាកាសបកេតិយាដាក់សម្ពាធនេះទេប្រក្រុមហាម៉ាស់ក៏បញ្ឈះនៅហ្គាសាដោយសេរីតាមរយៈកិច្ចបោះឆ្នោតហើយហ្គាសាមិនជ្រើសរើសពួកគេឲ្យដឹកនាំ ក៏បញ្ជាក់ថាမလေးရှားដែលជាប្រទេសមានអ្នកកាន់សាសនាអ៊ីស្លាមជាច្រើនក៏ជានិយមអន្តរយុមក៏ហើយដល់បប៉ាហេតប៉ាឡេស្ទីននិងបានតស៊ូមតែសម្រាប់ដំណះស្រីរដ្ឋ២ចំនួនរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនမလေးရှားមិនមានតំណែងតំណងការទូតជាមួយអ៊ីស្រាអែលនោះទេ